តាមរយៈលិខិតជូនពរចុសថ្ងៃទី12ខែ মে សាដែលមានហត្ថលេខាប្រធានគណៈបកលោកទៀវវ៉ានុលគណៈបកភ្លើងទៀនបានបួងសួងដល់ទេវតាឆ្នាំថ្មីព្រះនាមកិមិរាទេវីថែរក្សាកម្ពុជាអជួប្រទេសនៅសកសន្តិភាពពិតប្រាកដបញ្ចប់នូវចំណលុះនយោបាយនានាតាមរយៈវប្បធម៌សន្តានីនឹងចំពោះទៅរកឯកភាពជាតិលទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដ ការបួងសួងរបស់គណៈបកភ្លើងទៀនគណៈដឹកការបោះឆ្នោតជាតិនៅកម្ពុជាកាន់តែខិតជិតមកដល់ហើយមានមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀននិងអនុប្រធានគណៈបកផងត្រូវបានទទួលបានតឡការចោតប្រកាសជាបន្តបន្ទាប់ លោកសុនឆៃអនុប្រធានគណៈបកនេះត្រូវបានតឡាការកាត់ឲ្យចាញ់ក្តីក្រោយតต้តាមក្នុងវិវាទនយោបាយជាមួយនឹងគណៈកម្មាធិការជារៀបចំការបោះឆ្នោតនិងគណៈបកប្រជាជនកម្ពុជាការពិខាលតឡាឆ្នាំ2022ចំណែកអនុប្រធានគណៈបកភ្លើងទៀនម្នាក់ទៀតគឺលោកថាច់សេថាត្រូវសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី16ខែមករាປີបាត់មិនបានបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានដែលប្រព្រឹត្តទៅលើយុទ្ធនីយភ្នំពេញការពីអំឡុងឆ្នាំ2019 តាមច្បាប់ស្ដីពីឧបករណ៍អាចជួញដូរបាននិងប្រតិបត្តិការទូតតសងនេះតាមដីការតុលាការក្រុងភ្នំពេញពិធីបន្ទជូលឆ្នាំថ្មីប្រពៃណីជាតិប្រព្រឹត្តទៅនៅថ្ងៃទី14 15និង16ខែមេសាឆ្នាំ2023នៅទូទាំងប្រទេសកម្ពុជាមានការរៀបចំនានាដើម្បីស្វាគមន៍ឱកាសឆ្នាំថ្មីនេះដោយជាសង្ក្រានទៅតាមបណ្ដារដ្ឋាភិបាលខេត្តពិសេសប្រតិការអង្គរសង្ក្រាននៅខេត្តសៀមរាបដែលមានទាំងវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅចូលរួមផង នៅពិធីបើកព្រឹត្តិការណ៍អង្គការសង្គ្រាមនៅថ្ងៃទី14ខែ মে ษาឆ្នាំ2023នៅបរិវេណប្រាសាទបាយ័នខេត្តសៀមរាបលោកនាយករដ្ឋមន្ត្រីហ៊ុនសានបានថ្លែងថាសុខសន្តិភាពស្ថិរភាពផ្នែកនយោបាយគឺជាកត្តាសំខាន់ដែលបានផ្តល់ឱកាសសบายរីករាយសម្រាប់ប្រជាជនកម្ពុជា។